ខ្ជិលគ្មានអនាគតបើខ្ជិលកើតខ្ជិលតទៅទៀតទៅអញ្ចឹងណាអត់ឱកាសឬអត់ចេះអត់ចេះមនុស្សចេះគេមានឱកាសធ្វើការមិនចេះរីងស្ងួតមែនទេអ្នកចេះមានការងារធ្វើមិនចេះរីងស្ងួតអ្នកចេះមានឱកាសមិនចេះរីងស្ងួត ប៉ុន្តែអ្នកដែលអត់ចេះទោះបីជាមានឱកាសត្រូវបានគេផ្តល់ឲ្យក៏គាត់មិនអាចធ្វើបានដែរអញ្ចឹងអត់ពេលដែលយើងអត់ចេះហើយយើងដាក់ពាក្យទៅធ្វើការច្រើនកន្លែងហើយត្រូវបានគេបដិសេធគេអត់សតលីសមានអារម្មណ៍យ៉ាងម៉េចមានអារម្មណ៍យ៉ាងម៉េច អមមានអារម្មណ៍យ៉ាងម៉េចសែតហើយแชร์នៅក្នុង Facebook តាមពេលដែលយើង set នៅតាម Facebook មានគេហៅទៅសម្ភាសន៍អត់មានគេហៅទៅធ្វើការអត់មានគេប្រាប់ថាអ្នកមកខ្ញុំឲ្យប្រាក់ខែ 2000 មកតែគេឲ្យយើងហ៎អត់ឲ្យទេ